បាទជំរាបសួរពុកម៉ែបងប្អូនដែលនិយមទស្សនាវីដេអូបែបទឹកស្រែរត់ត្រីបាទនេះគឺជាទស្សនវិជ្ជានៅឯសំណង់ត្រីសឿដែលស្ថិតនៅក្នុងគុំសឿស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យថ្ងៃទី6 ខែកក្កដាឆ្នាំ2026នេះជាស្ថានភាពទឹកនៅសំណង់ត្រីសឿបងប្អូនបាទទឹកនេះគឺបានហូរមកពីខាងបៃលិនបាត់ដំបងហើយបានធ្លាក់ចូលមកខាងសំណង់ព្រែកសឿមែនតើទៅគេត្រូវប្រហូតទៅខាងស្ទឹងបងប្អូនប៉ុន្តែដោយសារតែគេធ្វើទំនប់អត់ទាន់ហើយនឹងធ្វើទំនប់ធ្វើសំណង់ទ្វារទឹកអត់ទាន់ហើយអញ្ចឹងហើយគេក៏ប្រឡែងទឹកមកខាងបន្ទាយមានជ័យនេះតែម្ដងមែនតើទៅនៅខាងបន្ទាយមានជ័យនេះក៏ខ្វះទឹកដែរបងប្អូនបាទដោយសារតែរាំងរយៈពេលជាង1ខែហើយឥឡូវគេបានប្រហូតទឹកមកហើយក៏ប៉ុន្តែទឹកនេះមិនទាន់ជន់លិចអូទាំងសងខាងទេបងប្អូននេះទៅតែមកដល់ងាកមិញទឹកនេះណាចឹងខ្ញុំនឹងថតជូនបងប្អូនទស្សនាបាទអំពីទស្សនវិជ្ជាទូទៅជូនបងប្អូនបាទនៅកន្លែងនេះគឺកន្លែងគេបង់ត្រីបងប្អូននេះកន្លែងគេបង់ត្រីតែឥឡូវអត់ទាន់មានត្រីទេបាទមានតែទឹកហូរតិចតិចទោះតែទឹកឡើងមកដល់ផ្នែកខាងលើបានគេបង់នេះបងប្អូនស្ថានភាពស្ទឹងតែម្ដងមិនមែនស្ទឹងទេនេះព្រែកបាទព្រែកត្រីសឿណាមេឃស្មាននេះគឺរៀងរលឹមតក់បងប្អូនវាអត់ច្រើនទេមេឃព្យុះហើយផ្នែកខាងលើនេះសម្រាមឡើងញុកតែម្ដងបងប្អូនហើយបាទសម្រាមនឹងមានសម្រាមដែលយើងចោលផងក៏មានសម្រាមពីធម្មជាតិមានមែកឈើមែកអីដែលមកពីពេញទល់នឹងប្រអប់លូអានេះគេអត់ទាន់បើកទេបាទនេះគេអត់ទាន់បើកទេដោយសារគេទុកឲ្យទឹកវាហូរទៅខាងនោះសិនបងប្អូនទឹកហូរទៅខាងនោះហើយនឹងផ្នែកខាងនោះអញ្ចឹងខ្ញុំនឹងថតជូនបងប្អូនបន្តទៀតបាទគាត់ថាទឹកមានភ្លាមបងប្អូនអ្នកស្រែចម្ការគាត់សប្បាយចិត្តគាត់មកមើលស្រែស្រូវរបស់គាត់អ្នកខ្លះក៏ព្រីជីបាញ់ថ្នាំអ្នកខ្លះទៀតក៏យកម៉ាស៊ីនមកបូមទឹកបញ្ចូលស្រែនេះគេផោតទៅក្រោមមកផងនេះប្រហូតនេះទៅក្រោមទៅដល់ផ្នែកឃុំសឿតែម្ដងនេះទឹកនឹងរៀងខាងលើនេះរៀងកលាំងដែរអន់តែខាងក្រោមទឹកហូរទៅក្រោមឲ្យគេអត់បើកនេះអត់បើកទ្វារទឹកនេះបងប្អូនយើងគាត់រស់នៅទីនេះម្យ៉ាងដែរអ្នករស់នៅទីនេះសិតតានេះបងប្អូនបាទសិតតាសម្រាប់ឈើពេញទៅនេះឯងបាទការធ្វើដំណើរម៉ូតូគាត់បរលើស្ពានបងប្អូនបាទមុននេះខ្ញុំមកដល់មុននេះគឺកន្លែងនេះអត់ទាន់មានដីទេមកក្តិបក្តុបឥឡូវចាក់ដីបាទមានតែបងគាត់រស់នៅទីនេះគាត់យកដីមកដាក់គោយន្តគេឆ្លងហ្នឹងគោយន្តវាធំខ្ពស់អត់បញ្ហាសម្រាមនេះគេអត់កាយទេបងប្អូនបាទសម្រាមនេះគេទុកមកចេះហ្នឹងមានហេតុផលរបស់ពួកគាត់ដែរតែប៉ុន្តែទឹកនេះត្រូវបើកទ្វារទឹកដើម្បីឲ្យទឹកហូរទៅខាងក្រោមដើម្បីឲ្យអ្នកខាងក្រោមហ្នឹងទទួលបានទឹកដែរប៉ុន្តែគាត់មានហេតុផលរបស់ពួកគាត់ដែរគឺគាត់ត្រូវបលែងទឹកមកខាងបន្លាយសងខាងសិននេះមិញខ្ញុំថតទៅខាងលើខាងក្រោមហើយឥឡូវនេះខាងលើបាទអញ្ចឹងគឺគាត់តម្លាក់ទឹកទៅតាមបន្លាយហ្នឹងឲ្យបានច្រើនសិនឲ្យគាត់មកទឹកគ្រប់គ្រាន់បានពួកគាត់ហ្នឹងបលែងនេះទ្វារទឹកនេះបើកទ្វារទឹកហ្នឹងឲ្យទឹកហូរខ្លាំងពីឯអ្នកនៅខាងក្រោមឮតំណែងមកថាលូបដាឲ្យបាទព្រោះអីទឹកមានមកហើយប៉ុន្តែអត់ឃើញដល់ណាព្រោះអីបន្លាយព្រែកសឿនិងបន្លាយព្រែកចំណោមហ្នឹងជាប់គ្នានឹងបងប្អូនជិះពីនេះទៅប្រហែលជា7 8គីឡូទៅដល់បន្លាយព្រែកចំណោមហើយបាទឥឡូវទឹកមកដល់នេះហើយប៉ុន្តែនៅខាងក្រោមមិនទាន់មានទឹក
នេះគឺការធ្វើដំណើររបស់អ្នកស្រុកហើយបាទរៀងពិបាកបន្តិចប៉ុន្តែมันជាថ្មីគោយន្តបហើយគោយន្តអត់បញ្ហាទេគោយន្តបមកស្រួលបាទគាត់ដាក់ម៉ាស៊ីនហើយបាទម៉ាស៊ីនតបបងប្អូនបាទអ្នកខ្លះអត់មានទឹកទេបងប្អូនស្រែខ្លះណាចឹងគាត់ពិបាកដែរបាទទឹកច្រើនតាតែអានេះគេអត់បើកនេះបើកទ្វារទឹកកណ្ដាលបើបើកទ្វារទឹកកណ្ដាលទឹកពេញលឿនណានេះអាទ្វារទឹកកណ្ដាលនេះមានគេបើកផងណានេះគេឲ្យធ្លាក់តាមដំណើរទៅក្រោមអត់បានទឹកត្រឹមកជើងផងមិនដឹងនេះរយៈតែមុខពេលបានកាប់ដីដាក់ហ្នឹងទៅស្រួលធ្វើដំណើរតានេះបើបន្ថែមថ្មមិញអីទៀតល្អបាទទៅបូមទឹកដាក់ស្រែទៀតហើយបងដាក់កូនអីទៀតស្រួល